មន្ត្រីជាន់ខ្ពស់នៃរដ្ឋបាលខេត្តបន្ទាយមានជ័យឲ្យដឹងថាមានពលរដ្ឋខ្មែរចំនួន202គ្រួសាររស់នៅភូមិជោគជ័យនិងភូមិព្រៃច័ន្ទឃុំអូរបាយ័នស្រុកអូរជ្រៅរងផលប៉ះពាល់ពីផែនការបណ្តេញចេញរបស់ភាគីថៃស្របពេលដែលតំបន់នេះនៅមិនទាន់កំណត់ខ្សែបន្ទាត់ព្រំដែននៅឡើយអ្នកនាំពាក្យសាលាខេត្តបន្ទាយមានជ័យលោកលីសវណ្ណរិទ្ធមានប្រសាសន៍ថាគ្រួសារដែលរងផលប៉ះពាល់ពីផែនការបណ្តេញចេញរបស់ថៃមានចំនួន202គ្រួសារដែលរស់នៅភូមិជោគជ័យនិងភូមិព្រៃច័ន្ទគណៈភាគីថៃមិនទាន់បានឆ្លើយតបចំពោះលិខិតរបស់រដ្ឋបាលខេត្តបន្ទាយមានជ័យដែលបានដាក់ជូនកាលពីថ្ងៃទី8ខែតុលានៅឡើយលោកបន្តថានៅថ្ងៃប្រហ័ននេះនៅភូមិព្រៃច័ន្ទនិងភូមិជោគជ័យស្ថិតក្នុងស្ថានភាពធម្មតាខណៈមានពលរដ្ឋ12គ្រួសាររស់នៅភូមិទាំងពីរដែលរងផលប៉ះពាល់ដោយថៃរាយបន្លាលួសបន្តដេកយាមជាមួយពលរដ្ឋមួយចំនួនទៀតដែលមានផ្ទះនៅក្បែរទីតាំងចំនួនរដ្ឋបាលខេត្តបន្ទាយមានជ័យតាមរយៈលិខិតមួយចុះថ្ងៃទី8ខែតុលាបានប្រាប់អភិបាលខេត្តស្រះកែវថៃថាទីតាំងដែលរដ្ឋបាលខេត្តស្រះកែវតវ៉ាពាក់ព័ន្ធនឹងការសង់ជំរកបណ្ដោះអាសន្ននិងការប្រមូលផ្ដុំរបស់ពលរដ្ឋខ្មែរនៅតំបន់នោះគឺស្ថិតនៅភូមិជោគជ័យឃុំអូរបាយ័នស្រុកអូរជ្រៅដែលពលរដ្ឋកម្ពុជាបានរស់នៅនិងអាស្រ័យផលជាយូរមកហើយលិខិតរបស់អាជ្ញាធរខ្មែរនេះឆ្លើយតបនឹងអភិបាលខេត្តស្រះកែវថៃដែលបានកំណត់ពេលឲ្យពលរដ្ឋខ្មែរដកខ្លួនចេញពីតំបន់ទាំងអស់សម្រាប់អ្នកតាំងទីលំនៅនៅកម្ពុជាក្នុងក្រុងបាណុងច័ន្ទត្រូវចាកចេញពីតំបន់តាមព្រំដែនខេត្តស្រះកែវត្រឹមថ្ងៃទី10ខែតុលា